Som a nam mô ta ni. Nam mô tát sa bhi kệ vẹ tao a ra hạ tao sam ma sam buddha ha sắc. Nam mô tát sa bhi kệ vẹ tao a ra hạ tao sam ma sam buddha ha sắc. Nam mô tát sa bhi kệ vẹ tao a ra hạ tao sam ma sam buddha ha sắc.អ្នកមធរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះអំពីខ្ញុំបកណាងនិងមួយចំណែកសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាកាលនេះដោយសេចក្តីគោរពជ្រះថ្លាដល់ខ្ពង់ពោះរោគីចេវន្តរាយាចឧបានដាចេឧបតវីពុទ្ធហេតិអានុភាវេណៈដោយអានុភាពនៃកិរិយាតាំងបាត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសោមការពីបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីព្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចងរៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឯតោបរិញ្ញមយ៉ាងធម្មទេសនាំទេសសាមៈទីតីអំពីការប្រារព្ធធ្វើបាតនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំប្រកករណាអាត្មភាពទាំងពីរព្រះអង្គនឹងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចៃជូនចំពោះបុគ្គលម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផល្លានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួននេះវិលីឱកាសនេះគឺត្រូវជាថ្ងៃ6រោចខែបោះឆ្នាំខាលតោស័កពុទ្ធសករាជ2554ត្រូវនឹងថ្ងៃអង្គារទី25ខែមករាឆ្នាំ2011នាវេលាឱកាសនេះគឺស្ថិតនៅនឹងគេហដ្ឋានរបស់លោកតុនសុផលនិងអ្នកស្រីអុកច្រឹកដែលស្ថិតនៅនឹងភូមិព្រែកតសឃុំអ្នកលឿងស្រុកពីមរខេត្តព្រៃវែងដែលអស់លោកម្ចាស់ទៀនប្រធានបុណ្យមានឧបាសិកាអុកសួងព្រមទាំងបុត្រលោកអុកឈួននិងភរិយាព្រមទាំងបុត្រលោកស្រីអុកមិចនិងស្វាមីព្រមទាំងបុត្រលោកស្រីអុកច្រឹកអុកច្រឹកនិងស្វាមីព្រមទាំងបុត្រអស់លោកទាំងអស់នេះគឺមានសទ្ធាជ្រះថ្លាបានប្រារព្ធធ្វើពិធីបុណ្យបច្ច័យ4និងតក្កិណានុពទានឧទ្ទិសកុសលជូនចំពោះដល់បុព្វការីជនរបស់អស់លោកដែលបានធ្វើការកិរិយាទៅកាន់លោកខាងមុខយូក្តីថ្មីថ្មីនេះក្តីដើម្បីទទួលយកនៅផលបុណ្យកុសលដែលកូនចៅប្រុសស្រីទាំងអស់បានប្ររព្ធធ្វើឲ្យនាវេលាឱកាសនេះអញ្ចឹងថ្ងៃនេះខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គមានពេលវេលាឱកាស
ដោយញាតិញោមម្ចាស់ទានប្រធានបុណ្យមានសទ្ធាជ្រះថ្លាក្នុងការស្ដាប់នៅព្រះធម៌ទេសនាទៅបានរតនានិមន្តខ្ញុំកណ្ដាអាត្មាភាពបាននិមន្តមកដល់ខាងឃុំអ្នកលឿងស្រុកពីមរខេត្តព្រៃវែងយើងនេះហើយញាតិញោមទាំងអស់គ្នាគឺថ្ងៃនេះព្រះធម៌ទេសនាមានពីរព្រះអង្គញាតិញោមណាហើយមិនដឹងថាស្រុកញាតិញោមស្ដាប់ធម៌ប្រមាណនាទីទេស្ដាប់ប្រមាណនាទីស្រុកញាតិញោម2ម៉ោងទៅចាស់ស្រុកហ្នឹងស្ដាប់2ម៉ោងហ៎អញ្ចឹងខុសស្រុកអាត្មាស្រុកអាត្មាស្ដាប់តែ1ម៉ោងហ្នឹងធុញផងមិនដឹងស្រុកហ្នឹងស្ដាប់តែ2ម៉ោងដល់ថ្ងៃសួរញាតិញោមមួយសិនណាមុនសំដែងធម៌ធ្លាប់ស្ដាប់ព្រះធម៌អាត្មាសំដែងទេធ្លាប់ទេស្រុកនេះយាយមិនសូវជាសម្បូរទេសម្បូរតាតាភាកច្រើនអាត្មានិមន្តសំដែងធម៌អត់សូវមានតាតាដូចថ្ងៃហ្នឹងអញ្ចឹងឯណាទៅជានីខាងខេត្តអាត្មាអេតកៅក្ដីខេត្តកំពង់ចាមដែលធ្លាប់និមន្តសំដែងធម៌ខេត្តកំពង់ឆ្នាំងអីក្ដីណាច្រើនតែយាយអញ្ចឹងថ្ងៃនេះតាតាច្រើនលើអមយាយណាតាដល់ថ្ងៃខ្លះនៅតែយាយតាទៅចោលបាត់ឥឡូវនេះនៅស្មើគ្នាប៉ិនយាយទោះមិនក៏ត្រូវច្រើនជាងតាដែរយាយណាដល់ថ្ងៃពេលដែលស្ដាប់ធម៌ទៅញាតិញោមស្ដាប់ធម៌ដែលអាត្មាសំដែងព្រឹកទៅហើយដល់ញាតិញោមបានឃើញប្រភពគិតមិនដែរញាតិញោមគិតមិនដែរគិតថាលោកចាស់ហែមើលទៅបើសំឡេងប្រហែលចាស់ញាតិញោមណាតែប្រភពល្មមបើលោកដែរនឹងអាត្មាពនាមមនិបាឡោជួនកកដាញាតិញោមណាហើយព្រះអង្គខាងស្ដាំពហុអាត្មានេះពនាមភវតៈបណិតោភិនវុធីញាតិញោមស្ដាប់ពធឬក្រែពីហ្នឹងគឺអាត្មាទាំងពីរអង្គហ្នឹងឯងហើយព្រះអង្គគង់នៅកុដិលេខ22វត្តបទុមតីរាជធានីភ្នំពេញអាត្មានៅកុដិលេខប្រមាណ7កុដិលេខ7ណាដល់ថ្ងៃចាំហើយណាហើយព្រះធម៌ទេសនាឥឡូវនេះមិនបានស្ដាប់តែព្រឹកទេញាតិញោមនៅវេលាម៉ោង7រហូតដល់ម៉ោង8ល្ងាចអញ្ចឹងញាតិញោមបើកវិទ្យុមានជ័យ 88.25 ញាតិញោមឮអាត្មាកំពុងតែទេសដែរណាហើយជិតដល់ម៉ោងផងមិនដឹងដល់ថ្ងៃដល់កន្លះម៉ោងទៀតអញ្ចឹងញាតិញោមស្ដាប់ពេលល្ងាចបាន1ម៉ោងញាតិញោមតែស្ដាប់ពេលព្រឹកតែកន្លះម៉ោងទេណាកន្លះម៉ោងភ្លេចតិចស្លេះបាទដល់ម៉ោងគេបាត់ចោលទៅហ្មងដល់ថ្ងៃអញ្ចឹងដោយសារផ្សាយមិនគ្រប់គ្រាន់ញាតិញោមសនំពរច្រើនថាសូមឲ្យពធហ្នឹងចាក់រៀងវែងបន្តិចតែរៀងវែងបន្តិចលុយអស់ច្រើនបន្តិចញាតិញោមណាអញ្ចឹងបានអាត្មាពីរអង្គអនុថែហ្នឹងបានទៅតំណាក់តំណងវត្ថុខាងវិទ្យុ 88.25 ហ្នឹងក៏ចាប់ផ្ដើមផ្សាយ1ម៉ោងញាតិញោមក្នុង1ល្ងាច1ម៉ោងហើយវិទ្យុខេត្តកំពង់ចាមផ្សាយពីម៉ោង8បន្តទៀតដល់ម៉ោង8កន្លះយប់ហើយពេលព្រឹក
បានវិទ្យុអាស៊ីអាគ្នេយ៍106ម៉ោង5កន្លះនិងម៉ោង6ពេលព្រឹកអញ្ចឹងបើពេលវេលាល្អអាចស្ដាប់បានក៏ស្ដាប់ទៅញាតិញោមណាតែបើអត់ពេលទេមិនស្ដាប់ក៏ហីទៅណាថ្ងៃប៉ុន្តែបើស្ដាប់ធေါ်ពេលល្ងាចញាតិញោមត្រូវស្លេះរឿងភាកសិនតាមទូរទស្សន៍តែបើសិនជាស្ដាយរឿងភាកត្រូវចោលធေါ်សិនឥឡូវយកមួយណាញាតិញោមយកធေါ်ធေါ်អត់ឃើញសម្ដែងធ្វើកាយវិការផងណារឿងគេមានសើចគេមានយំគេមានកំសត់គេមានជួបគ្នាគេមានព្រាត់ប្រាស់គ្នាសបាយមើលញាតិញោមសបាយមើលហ៎រឿងជាថាអាអាមិនដឹងថ្ងៃអញ្ចឹងពីរោះធေါ်ប្រសើរជាងពីរោះក្រៅពីធေါ်ញាតិញោមណាបានពីរោះធေါ်ប្រសើរញាតិញោមបានបុណ្យណាពីរោះធေါ်ញាតិញោមមែនពីរោះមើលប្រភពឯណាមើលក៏មើលទៅមិនយល់លុយទេមើលមុខហ៎ប៉ុន្តែមើលហើយស្ដាប់ធေါ်ផងណាដើម្បីឲ្យដឹងថាតើលោកម្ចាស់ដែលលោកនិមន្តសម្ដែងធေါ်ហ្នឹងលោកបច្ចៈពីអីទៅសំណុកទៅវិញប្រាប់ចៅយើងចៅវាសួរយាយលោកទេសពីអីយាយយាយប្រាប់ណែអ្នកលោកទេសពីអញ្ចែចៅអនុថែបកស្រាយអញ្ចែមហាថែបកស្រាយអញ្ចែតិចតើចៅសួរតើអញដឹងហ្នឹងភ្លេចអស់ហើយណាថ្ងៃអញ្ចឹងញាតិញោមណាថ្ងៃនេះគឺបាននិមន្តមកពីភ្នំពេញមកដល់ទីនេះគ្រាន់តែមកដល់វត្តមហាកុងគាអញ្ចឹងហ៎មហាកុងគាករតនារាមមហាកុងគារតនារាមហៅវត្តអ្នកលឿងគ្រាន់តែមកដល់បែកម៉ូតូបាត់ចូលដល់ក្នុងវត្តម៉ូតូបែកតែហ្មងម៉ូតូហ្នឹងមិនមែនយើងអានេះធម្មតាទេណាតុកតុកហ្នឹងហើយជិះអាកង់3ប៉ណ្ណឡូវលេង3ឯងកង់4នោះហ្នឹងហើយជិះមកញាតិញោម2អង្គមួយអង្គុយមុខមួយអង្គុយក្រោយសប្បាយដែរស្រាប់ដល់វត្តម៉ូតូថាធូរអស់ហើយនេះកូនឥឡូវទៅប៉ះបាត់ហើយមិនទាន់ឃើញមកហើយណាហ្នឹងហើយអញ្ចឹងថ្ងៃនេះបុណ្យបច្ច័យ4បុណ្យតក្កិណានុប្រទានបច្ច័យ4ឲ្យអ្នករស់ហើយក៏អ្នកស្លាប់ញោមបច្ច័យ4អ្នកស្លាប់ទាំងអស់ណាហ្នឹងហើយអញ្ចឹងទាំងតក្កិណានុប្រទានទាំងបច្ច័យ4នេះគឺធ្វើឲ្យអ្នកស្លាប់ទាំងអស់ហើយធម្មតាញាតិញោមបានស្ដាប់ធម៌ញឹកញាប់ជឿថាញាតិញោមចេះហើយយើងធ្វើតក្កិណានុប្រទានយ៉ាងម៉េចដែលសម្រេចដល់បុគ្គលដែលជាអ្នកធ្វើការលកិរិយាទៅកាន់លោកខាងមុខហើយបច្ច័យ4យើងធ្វើយ៉ាងម៉េចសម្រេចដល់អ្នកស្លាប់ទៅកាន់លោកខាងមុខដែរក្នុងពុទ្ធសាសនាយើងវិសេសត្រង់ថាព្រះដែលមានពភៈព្រះអង្គបានបង្ហាញផ្លូវយើងបើក្នុងសាសនាដតីអាត្មាមិនដឹងទេញាតិញោមមិនដឹងថាធ្វើយ៉ាងម៉េចដល់អ្នកស្លាប់ទេចង់គេសែនក៏ដោយចង់គេហៅម៉េចក៏ដោយមិនដឹងទេតែក្នុងពុទ្ធសាសនាដោយពុទ្ធវចនៈព្រះអង្គលោកសម្ដែងក្នុងតក្កិណាវិភង្គសូត្រគឺព្រះអង្គសម្ដែងអំពីការឧទ្ទិសដល់អ្នកស្លាប់ហើយអ្នកស្លាប់នឹងធ្វើយ៉ាងម៉េចដល់ធ្វើយ៉ាងម៉េចដល់ញាតិញោមដឹងទៀតញាតិញោមណាដឹងនៅម្ចាស់បុណ្យញាតិញោមម្ចាស់បុណ្យមួយណា
ម្ចាស់បនណានេះសិនម្ចាស់បនណាស្អាតស្អាតទៅណាម្ចាស់បនយ៉ាងហើយម្ចាស់បនមាន3គូថែមយាយម្នាក់ព្រមទាំងបុត្រទៀតអញ្ចឹងសូមឲ្យបានបនម្ចាស់បនណាប្រយ័ត្នអត់ស្ដាប់ធោះអត់បានបនទេណាបានបងធម្មទានផងហើយបើនៅទទួលភ្ញៀវហ្នឹងស្ដាប់ធោះឲ្យលឺផងណាឲ្យបានបនផងខំធ្វើហត់ណាស់ញាតិញោមម្ចាស់បនអាត្មាជឿអញ្ចឹងខំធ្វើបនហ្នឹងហត់ណាស់ហត់តាំងមុនធ្វើណោដាក់ថ្ងៃក៏ដាក់ថ្ងៃហត់បាត់ណាគិតមើលមួយថ្ងៃមួយថ្ងៃតន្ទឹងចាំដល់ពេលណាបនខ្ញុំណោខ្ញុំដល់បនខ្ញុំដឹងសុបាយអត់តែនឹងហត់អញ្ចឹងណាហត់គំនិតនៃការគិតហត់មួយទៀតគិតថាភ្ញៀវដែលអញ្ជើញមកហ្នឹងតើទទួលគាត់ផ្គាប់ចិត្តឬក៏អត់ឬក៏ទទួលមិនត្រូវចិត្តតិចភ្ញៀវងទៅផ្ទះវិញទៅងអីយាយបើគេអត់ទទួលកំងងខ្ទួយហើយមិនមែនមនុស្សទេហ្នឹងហើយកំងអាត្មាច្រើនសង្កេតឃើញចេះញាតញោមខ្លះម្ចាស់បនគាត់បានទទួលភ្ញៀវហើយតែមនុស្សមកច្រើនទទួលមិនបានពេញលក្ខណៈឲ្យច្បាស់ល្អតិចណានេះក៏រតាកតិចណានេះក៏រយាយខតិចរត់ទៅនេះរត់ទៅនោះយើងមកអត់ជួបគាត់ស្រាប់អន់ចិត្តអីយាយនេះវៃកើតទៅហៅបនហៅដល់ផ្ទះឯងឯងមកវិញកុំឲ្យទៅមើលមុខមកបន្តិចតាប់ពូលអញ្ចឹងបនកពុបអលីញាតញោមមែនមកដើម្បីឲ្យគេឃើញមុខទេញាតិញោមណាបើទៅការទៅការកំភ្លេចណាចំណងដៃគេដាក់ឈ្មោះផងណែអញ្ចងដៃការកូនឯងណាចង40000ណាឥឡូវផ្ដាច់ណាកូនអញវិញ40000វិញណាឬក៏យើងទៅស៊ីការគេគេទៅប្រាប់ការយើងហៅស៊ីយាក្រក់ហ៎ទៅញ៉ាំការគេណាហៅញ៉ាំអញ្ចឹងឯងញោមអាត្មាមិនដែលគេមុនឆាន់ការដែរសោះដល់ហើយអញ្ចឹងពេលដែលញាតញោមទទួលការគេគេមានបញ្ជីកត់ទុកហ่ะការនេះមកចងដៃ5ដុល្លារ10ដុល្លារឬក៏10000 20000ទៅពេលហើយយើងត្រូវសងចំណងដៃគេវិញតែបនអត់ទេញាតញោមបនណាអត់មានរឿងជាពាក់ចំណងដៃគ្នាទេបនញាតញោមហើយមកដែលញាតញោមអញ្ជើញមកបនហ្នឹងគឺបានបនរៀងរៀងខ្លួនឯងអត់មានបានបនតែម្ចាស់បនទេណាព្រោះបនព្រះអង្គអត់កំណាញ់ទេញាតញោមឲ្យតែអ្នកចង់បានឲ្យតែអ្នកចង់បានបនណាតែបើអត់ចង់បានបនមនុស្សចូលទេដូចយើងចង់ទៅម្ពិញអញ្ចឹងតែចង់ទៅអាតោកអាតុកតុកកជីកើដោយអាត្មាអញ្ចឹងតែមកទេឲ្យអាតុកតុកកជីកើដែរបើអត់មានអានឹងម៉ូតូដុបមកទៀតឥឡូវហ្នឹងញាតញោមហ្នឹងថ្ងៃមុនហ្នឹងថ្ងៃ23ពីព្រះអង្គអនុថែទៅដល់ស្រុកមេសាញាតញោមចេញពីនឹងទៅហើយទៅដល់ទីរួមស្រុកកំពង់តបែកហើយចុះទៅនោះទៀតដីបែកជា730គីឡូទៀតទេចាំត្រឡប់ទៅវិញទៅដល់វត្តម៉ោង7:00យប់ញាតញោមមើលហ្នឹងតែចង់មកត្រង់ណាក៏ដល់ដែរញាតញោមដូចញាតញោមអញ្ចឹងចង់ស្ដាប់ធម៌ទោះគេអត់អញ្ជើញក៏ត្រូវមកដែរមែនអត់ញាតញោមគេមិនអញ្ជើញមានតែទាស់អីញាតញោមណាមានមកហូបបបោហូបនំបចុកគេណាមិនចឹងមានតែអស់អីគួយស្ដាប់ធម៌បាត់ជើងទៅបងអើយតើស្ដាប់ធម៌ព្រោះធម៌បានបន់ញាតញោមណា
គេមិនហៅហើយតោះញាតិខ្ញុំជឿអាត្មាណាហើយម្ចាស់បុណ្យអត់គេអត់ហៅអត់អញ្ជើញគេមកអញ្ចឹងគេមកអន់ចិត្តទេឧទាហរណ៍អត់អញ្ជើញគេណាបើគេមកណែនរោងបុណ្យស្ដាប់ធម៌ណាអន់ចិត្តទេខ្ញុំអត់ទេហ៎អាត្មាពីយប់មិញក្តីពីយប់ម្សិលក្តីទៅសំដែងធម៌សួរយាយយាយអញ្ចឹងខ្លះគាត់ថាកណាគ្មានម្ចាស់បុណ្យអញ្ជើញប៉ិនមកចង់ឃើញមុខលោកប៉ោឡែហ្នឹងហ្នឹងហើយលោកប៉ាឡោលោកប៉ោឡែហ្នឹងចង់ឃើញមុខទៅហ្មងអើមិនបាច់គេអញ្ជើញទេញាតិញោមស្ដាប់ធម៌មានណាគេអញ្ជើញឥឡូវដូចព្រះអង្គលោកសំដែងធម៌ញាតិញោមសិក្សាក្នុងបត្រៃបិដកក្តីអថកថាក្តីមិនដែលប្រសក់ណាសិតតព្រះអញ្ជើញឲ្យមកស្ដាប់ធម៌ទេមិនអញ្ចឹងញាតិញោមណាមើលប្រវត្តិមើលដែលមានបរិស័ទណាដែលព្រះបានដាក់សម្បត្តិបុណ្យឲ្យមកយាយអើយយាយមកស្ដាប់តថាគតទេវាមិនដែលមានកន្លែងហ្នឹងណាញោមមិនដែលមានសោះកែលោកអាត្មាអានដល់ទៅមិនទាន់ដល់មិនដឹងប៉ឹងមិនដែលឃើញមានញាតិញោមមានតែសត្វទាំងឡាយជ្រះថ្លាមានអបនិស័យអញ្ចឹងឯងព្រះអង្គប្រមាលមើលតែសត្វនឹងចូលក្នុងសំណែងញាណតថាគតទេមើលទៅសត្វចូលសំណែងញាណគួរនឹងទៅប្រោះទៅដល់ដាក់បានដាក់អីលោកព្រះអង្គធម្មតាអញ្ចឹងទៅព្រះអង្គសំដែងធោឲ្យស្ដាប់បានសត្វនឹងសម្រេចធោទៅរឿងដែលថាឲ្យអញ្ជើញមកដល់វត្តចេតពុនមកដល់វត្តវេលវ័នមកដល់វត្តនិក្រូធិរាមមកដើម្បីស្ដាប់ធម៌តថាគតអត់ទេញាតិញោមសត្វទាំងឡាយភ្ញាក់រលឹកផងដោយខ្លួនឯងកាលមុនធ្លាប់ជាអីថាកាលមុនមិនដែលចេះដាក់បាតលោកសោះកាលមុនមិនដែលចេះបានស្ដាប់ធម៌លោកអីទេបើវត្តឈូអីមូលចំដាក់ចម្រៀងទៅបង្ហើយទៅតែឥឡូវហ្នឹងចេះស្ដាប់ធម៌ហើយឥឡូវហ្នឹងចេះដឹងបុណ្យបាបហើយឥឡូវហ្នឹងចេះបំពេញកុសលហើយកម្មុនមិនដែលចេះបំពេញកុសលទេពេលដែលយើងដឹងខ្លួនហើយញាតិញោមខំបំពេញកុំឲ្យដាច់ធ្វើសុខចិត្តធ្វើតិចតិចតែកុំដាច់ញាតិញោមពាក្យចាស់តែអញ្ចឹងណាញាតិញោមណាថាតក់តក់ត្រូវតែពេញបំពង់ធ្វើតិចតិចក៏គង់តែបានបុណ្យដែរញាតិញោមមិនចាំបាច់ថាអេអត់ទាន់ធ្វើបុណ្យទេចាំថ្ងៃណាត្រូវប្លង់ដីឲ្យ $100,000ធ្វើពហិយប្រកេនលោកមួយទៅហ្នឹងថ្ងៃណារហូតលុយបានចាក់ត្រូវឆ្នោតអីត្រូវឆ្នោត $100,000ធ្វើកត់ប្រកេនលោកមួយទៅហ្នឹងអាចចាំទៅដល់ថ្ងៃណាទៀតញោមណ៎ណ៎មិនណោះទេគេណោះហើយហ្នឹងហ្នឹងហើយអញ្ចឹងយើងគិតណាញាតញោមពិចារណាមើលកុំចាំញាតញោមរឿងទន្ទឹងផ្លូវនៃលៀបសការៈរបស់យើងគ្មានយើងទន្ទឹងបានទេព្រោះហេតុអីបានថាទន្ទឹងមិនបានពាក្យចាស់និយាយឲ្យតែចេះមកពីរៀនមានមកពីរកដែលលឺអត់ហ្នឹងពាក្យហ្នឹងដែលលឺអត់លោកតាដែលហើយណាខញ្ញសិតតែដឹងអញ្ចឹងមែនទេថាចេះមកពីរៀនមានមកពីរកបើថាមិនប្រឹងរៀនមិនចេះម៉ែឲ្យទៅរៀនទៅបុកបាយក្បែរសាលានោះម៉ែឲ្យទៅរៀនអាឡៃទៅទាត់បាល់អាឡៃទៅលេងបាល់អាឡៃទៅលេងប៊ីអីទៅអាត្មាជីមកមិញម្ដុំខាងនោះស្រុកធ្លីស្រុកទៅខាងនោះជីកាត់មកហ្នឹងគេលេងប៊ីក្នុងវត្តទៀតនោះអាឡៃផ្លូវយើងធ្វើហួសសាកទីធំតិចហ៎មិនជីអាផ្លូវប្រមមកទលេមកផ្លូវចាក់ហ្នឹងទៅវាហុយជីមកដល់បញ្ចូលដល់ក្នុងផ្លូវវត្តចេញមកផ្លូវជាតិវិញគេអង្គុយលេងប៊ីមុខពហិយទៅបង្ហើយតែញាតញោមមើលសុបាយបោះគេទៅញាតញោម
ហើយមើលទៅអត់មានចាស់ទេសក់ក្មេងក្មេងហ្នឹងណាសិតអាយុប្រមាណ16 17អីចឹងទៅនៅខ្លះម៉ែឲ្យទៅរៀនមិនព្រមរៀនហើយចោតពូជខ្ញុំកណ្ណាមិនដឹងអាម៉េចរៀនមិនចេះតែហ្មងតាំងពីពូជមកអញ្ចឹងសិតចោតពូជឲ្យតែកូនណារៀងល្ងងបន្តិចបន្តោសរឿងពូជពូជម៉េចពូជឲ្យអត់សូវចេះផងណាមិនដែលបានបាក់ដុកផងពូជតាមដែលបានបាក់ដុកផងហើយខ្ញុំបានដល់ diploma ណាម៉ែនៅសំឡុតខ្ញុំប៉ុន្មានទៀតណាតែញ៉េអត់បន្តោសពូជទេហ៎បន្តោសពូជឯងបន្តោសគ្រូឥឡូវញ៉េញ៉ោលើពីហ្នឹងសួរមួយសែនឆ្លើយមកកំអៀនបើកូនយើងរៀនអត់ចេះបន្តោសគ្រូឬក៏បន្តោសពូជបន្តោសអ្នកណាណាងបន្តោសខ្លួនឯងហ្នឹងមកពីខ្លួនឯងខ្ជិលរៀនឥឡូវយើងសង្កេតមើលញ៉េញ៉ោមកវិទ្យាសាស្ត្រថាខួរក្បាលយើងមកក្តោបដូចគ្នាដែរញ៉េញ៉ោគូក្បាលយើងដូចតែគ្នាទេឃើញប្រកែអាត្មាធំមិនប្រកែអាត្មាសបោខួរយើងទៀតញោមមែនណាវិជាសាស្ត្រតែគូក្បាលដូចគ្នាទេបប៉ិនគ្នាទេចំណេះដឹងក៏ត្រូវមានដូចគ្នាដែរប៉ុន្តែបើអត់ខំអត់មានទេអត់ចេះទេទៀតញោមបើអត់ខំទេកុំសង្ឃឹមចេះបាទក្មេងទៅសាលាអញ្ចឹងដែរយើងសង្កេតមើលក្មេងខ្លះរៀនអត់សូវចេះទេទៀតញោមឯក្មេងខ្លះចេះហើយបន្តោសអ្នកណាបន្តោសគ្រូអញ្ចឹងគ្រូនៅក្នុងថ្នាក់ហ្នឹងរៀនតែអ្នកចេះមួយហ្នឹងអ្នកល្ងងងងគាត់មិនដែលរៀនអត់ទេគាត់រៀនតែទាំងអស់ប៉ុន្តែគាត់មកពីគេគេទៅរៀនហើយដល់សាលាគេយកចិត្តទុកដាក់ស្ដាប់គ្រូមកដល់ផ្ទះគេរៀនទៀតអាអ្នកល្ងងហ្នឹងទៅដល់អាឡ័យតែកេះគ្នាប្រាយគ្នាតែញាតញោមបានរៀនមិនចេះអាឡ័យតែកេះគ្នាប្រាយគ្នាបានដល់ម៉ោងចេញហើយភាកច្រើនណាមិនមែនតិចទេញាតញោមគ្រូរៀនយូរពេកហ្នឹងខឹងគ្រូទៀតណាឲ្យតែគ្រូសម័យឥឡូវភ័យណាអ្នកធ្វើគ្រូញាតញោមបើគ្រូបរិញ្ញាបត្រវិទ្យាល័យអីមិនសួរភ័យជាមួយសិស្សវិញណាគេសួរមិនគ្រូកាចមិនទៅវិញផ្លូវណាវិញគ្រូហ្នឹងគេសិតធ្វើអញ្ចឹងអីញាតញោមមើលគ្រូមិនភ័យតែអាត្មាក៏ភ័យដែរលោកហ្នឹងទេមកមកមិនទៅវិញផ្លូវណាលោកឯងខ្លាចដែរហ្នឹងណាញោមប៉ុន្តែអាត្មាបើខឹងអាត្មាក៏ខឹងទៅប៉ុន្តែគិតខ្លួនឯងផងញាតញោមណាណ ងាយបើយើងអត់ប្រឹងទេមិនចេះទេរៀនហ្នឹងទៅប្រឹងមិនចេះដូចញាតញោមស្ដាប់ធរឥឡូវទីហោក្នុងរោងហ្នឹងចុះញាតញោមស្ដាប់ធរបើញាតញោមស្ដាប់ធរអារម្មណ៍មូលរបស់ញាតញោមយកចិត្តទុកដាក់ញាតញោមយល់ហើយញាតញោមណ៎ណ៎អត់ណោះទេស្ដាប់ធរយកចិត្តទុកដាក់អារម្មណ៍មូលទៅញាតញោមទទួលបានញាតញោមយល់ចុះបើយើងស្ដាប់ធរអាឡ័យទៅនឹកណ៎នឹកនំពេញអេកូនឯងនឹងគេចេញពីធ្វើការនៅទេថ្មនឹងកូនឯងអ្មេចទេនឹកទៅឲ្យស្រែនឹកទៅឲ្យចំការអាសមាធិចិត្តយើងវាអត់មានញាតញោមស្ដាប់មិនក៏អត់យល់ដែរញាតញោមទៅរៀនសាលាអញ្ចឹងដែរអ្នកចេះអ្នកល្ងងហ្នឹងមកវាខំវាខុសគ្នាមួយខំប្រឹងមួយមិនខំប្រឹងហើយគួរក្បាលប៉ុណ្ណឹងគ្នាញាតញោមមើលនឹងកុំចោតណាចោតពីខ្លួនឯងហ្នឹងកុំចោតគ្រូពាក្យចាស់និយាយមិនខុសទេចេះមកពីរៀនមានមកពីរកអីបើអត់រកមានដែរញាតញោមដែលមានអ្នកណាសម្ហានសម្ហានណាលុយហោះមកសម្ហានសម្ហានលុយហោះមកហ៎ដល់ហើយមកពីអត់មានអញ្ចឹងញាតញោមមើលគ្មានអ្នកសម្ហានសម្ហានលុយហោះមកមានហោះមកទេញាតញោមមានតែខំយើងមិនខំញាតញោមរាល់ថ្ងៃហ្នឹងយើងខំមកយាយលែងខំហើយយាយហ៎ខំកូនម្ដងណាយាយណ៎ណងាយអញ្ចឹងយើងឡើងខំប៉ុន្តែកាលពីមុនហ្នឹងយើងខំបើយើងអត់ខំស្មានតែបានកូនកាមកមានផ្ទះមានដីមានទ្រព្យសម្បត្តិមានកេរ្តិ៍អកខំដើម្បីអីខំដើម្បីរកស៊ីហ្នឹងណា
ប្រឹងរកស៊ីដើម្បីអីរកទ្រព្យមកហ្នឹងណាដែលណាហាមាត់បាយហោះមកហាមាត់បាយហោះមកអាត្មាអង្គុយទៅហាមកថ្ងៃបោះអាងាចឡើងមិនចឹងដែរញោមណាហ្នឹងហើយចឹងយើងគិតញាតញោមណាប្រឹងទាំងអស់គ្នាការធ្វើបន់វិញធ្វើបន់ក៏ប្រឹងចឹងដែរមិនមែននៅស្ងៀមហិចបន់ហោះមកឯងញាតញោមហើយជាចាំភ័ព្វសំណាងអើឃើញគេសំណាងអូបន់គេវាមានបន់ឯងវាអត់តែទៅចោតទៅច្នៃគេខ្លួនឯងហ្នឹងមិនដែលធ្វើបន់ទេសើគេសំណាងណាបន់គេហោះមកចូលផ្លុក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 ឯងអត់សោះយើងគិតខ្លួនឯងវិញកុំទៅច្នៃគេនោះយើងមើលមនុស្សយើងវាខុសគ្នាណាញោមមនុស្សខ្លះមានតែមិនចឹងទៀតញោមអ្នកខ្លះក្រទៅអ្នកខ្លះល្អអ្នកខ្លះអាក្រក់ហើយទៅបន្ទោសអ្នកណាកុំចោតគេបន្ទោសខ្លួនឯងហ្នឹងតើខ្ញុំហ្នឹងសំពូជមកតិចម៉ែអាពូជស្អាតហ្នឹងអាពូជមានហ្នឹងតិចម៉ែມັນសំពូជមានមកផងមិនសំតែពូជក្រអាហ្នឹងយើងគិតអញ្ចឹងវិញបានវាចប់សំណុកគិតញាតញោមມັນពិបាកគិតហ្នឹងយើងគិតអញ្ចឹងណាពិចារណាទាំងអស់គ្នាអញ្ចឹងឥឡូវហ្នឹងអាត្មាបញ្ជាក់សារឡើងវិញថាមនុស្សយើងកាលមុនអត់ទាន់យល់ដូចញាតញោមអញ្ចឹងណាអត់ទាន់យល់ទេកាលមុនឥឡូវហ្នឹងយល់ហើយញាតញោមណាយល់ហើយចេះធ្វើបន់ហើយដឹងបន់ហើយដឹងថាខ្ញុំស្លាប់ទៅគ្មានបានអីហើយបានខ្ញុំមកខំហ្នឹងណាដេកុនបើតែស្លាប់ទៅបានកូនមនុស្សនោះខ្ញុំមិនទៅខំអីមកវាស្លាប់ទៅមើលឃើញតបតបភ្នែកគេដុតសល់ឲ្យឆ្អឹងមកកញ្ចប់គ្មានបានអីសោះឥឡូវហ្នឹងប្រឹងពេលនោះព្រះដ៏មានវិភាកលោកត្រង់សរសើរថាបុគ្គលកាលមុនជាពាលក្រោយមកចេះដឹងខ្លួនឯងថាកាលនោះជាពាលបុគ្គលនោះអាចទៅជាបណ្ឌិតខ្លះហ្នឹងតែបើសិនជាបុគ្គលនោះពាលហើយតាំងខ្លួនឯងតែជាបណ្ឌិតបុគ្គលនោះពិតជាពាលប្រកបមែននឹងព្រះអង្គសម្ដែងជាបើលោកត្រង់ត្រាស់សម្ដែងថាបុគ្គលកាលមុនជាពាលហើយតាំងខ្លួនឯងតែស្គាល់ថាដឹងតែខ្ញុំពាលហើយបុគ្គលនោះទៅជាបណ្ឌិតខ្លះញាតញោមឃើញទេអញ្ចឹងមានន័យថាកាលមុនខ្លួនយើងហ្នឹងជាមនុស្សល្ងង់ជាមនុស្សអត់ទាន់ចេះធ្វើបុណ្យជាមនុស្សស្គាល់បុណ្យបាបហើយយើងដឹងខ្លួនឯងថាកាលមុនខ្ញុំអញ្ចឹងមែនឥឡូវខ្ញុំកែខ្លួនហើយអាហ្នឹងព្រះអង្គលោកសរសើរថានេះជាបណ្ឌិតខ្លះឃើញទេតែបើបុគ្គលនោះល្ងង់ផងខូចផងអាក្រក់ផងពាលមែនទេណាញោមហើយតាំងខ្លួនឯងថាខ្ញុំជាបណ្ឌិតខ្ញុំក្រាន់ណាខ្ញុំខ្លាំងណាខ្ញុំល្អណាបកូលនោះឯងពៀលប្រកាសញាតញោមបងសំដាយលើចៅ២នាក់ញាតញោមណាគាថាហ្នឹងក្នុងធម្មបទណាត្រង់ពៀលវៈហ្នឹងបងសំដាយលើចៅ២នាក់ពេលដែលបរិស័ទអង្គុយស្ដាប់ធម៌ក្នុងវត្តចេតពុនចៅ២នាក់ហ្នឹងចូលទៅដើម្បីលួចតែចៅមួយទៅដល់ពងព្រះអង្គពងទេសនាអញ្ចឹងចៅទៅសៀរសៀរទៅបានស្ដាប់ព្រះអង្គទេភ្លេចលួចទៅញាតញោមស្ដាប់ព្រះអង្គទេសម្រេចសោតាបរិផលទៅហើយចៅមួយទៀតអត់ស្ដាប់ទេឲ្យដល់ប្រហែលប្រហែលលួចលួចបានមាសតែ5មាសកៈឯងញាតញោមនៅក្នុងកម្ពីវិជ្ជាតែក្នុងថ្នាក់របស់ឧបាសកម្នាក់លួចខ្វេះបានអ្នកស្ដាប់ធម៌ប្រយ័ត្នគេលួចខ្វេះណាដឹងសម័យព្រះគេលួចខ្វេះបានណាអង្គុយស្ដាប់ធម៌អញ្ចឹងញាតញោមឯងតែឥឡូវខ្លាចដែរហ្នឹងញាតញោមណោះពេលខ្លាចយើងទៅបន់ដាក់ស្បែកជើងត្រាប់គូតអង្គុយដែរហ្នឹងខ្លាចគេលួចដែរហ្នឹងមានពីលមកដែរតើខ្លាចញាតញោមតាមវត្តតាមបន់ឯហ្នឹងអត់បានទេពីលអត់បានទេញាតញោម
ចៅពីរហ្នឹងអញ្ចឹងទៀតញោមចៅមួយដែលប្រងមកខ្វេះលុយពីកប៉ៅខ្វេះមាសពីកប៉ៅគេទ្រពពីកប៉ៅគេប៉ុន្តែអត់បានខ្វេះអាឡ័យស្ដាប់ធោះឬធោះព្រះអង្គសំដែងអេសឈប់ហ่าព្រះអង្គទីសិនស្ដាប់ធោះស្ដាប់ទៅជ្រះថ្លាទៅសម្ដែងសោតាទៅហើយចៅមួយទៀតមានបានស្ដាប់អីដើរមើលដល់កប៉ៅអ្នកណាចំហចំហលូបយកទៅហ្មងលូបបានហើយស្ដាប់ធោះចាប់ចៅក៏ចេញទៅតាណាគ្នាហ្នឹងគេវិភាសាគ្នាឲ្យបានអីអត់អត់មានបានអីទេខ្ញុំមិនចង់បានទេកាលមុនខ្ញុំភ្លេចគិតខ្ញុំវាខុសហើយខ្ញុំដើរតែលួចគេឥឡូវនេះខ្ញុំដឹងតែការធ្វើនោះជាអំពើបាបចៅមួយទៀតដែលគេលួចបានហ្នឹងអូយបើគិតបាបវិញបានអីស៊ីគិតតែរឿងបាបស្អីធ្វើចៅប្រមាណឆ្នាំហើយធ្វើឯងនឹងចេះស្គាល់បុណ្យស្គាល់បាបអីតែទាំងប្រពន្ធរបស់ចៅដែលលួចបានលុយហ្នឹងក៏គេថាអញ្ចឹងដែរតែតើគិតបងគិតបាបស្អីធ្វើចៅយូរមកហើយហ្នឹងតើបានចៅដែលជាអ្នកសម្ដេចសោតាណែបានចេញមកពីផ្ទះមកចូលទៅកាន់វត្តជាតពន្ធទូសួរព្រះអង្គរឿងហ្នឹងញាតិញោមថាខ្ញុំព្រះអង្គកាមុនចៅដើរទៅលួយគេទេតែឥឡូវនេះខ្ញុំព្រះអង្គលែងហើយខ្ញុំព្រះអង្គឃើញខុសសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា